អច្ឆរិយភូតធម្មសូត្រ25ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភិក្ខទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីជិតក្រុងសាវត្ថីកាលពួកភិក្ខុមានចំនួនច្រើនត្រឡប់មកអំពីបិណ្ឌបាតក្នុងវេលាក្រោយភ័ណ្ឌអង្គុយប្រជុំគ្នាក្នុងឧបដ្ឋានសាលាក្នុងកាលនោះឯងអន្តរាកថានេះក៏កើតឡើងថាអស្ចារ្យណាស់អាវុសោចម្លែកណាស់អាវុសោត្រង់ដែលព្រះតថាគតព្រះអង្គមានឫទ្ធិច្រើនមានអានុភាពច្រើនព្រោះថាព្រះតថាគតទ្រង់ជ្រាបនៅព្រះអតីតពុទ្ធទាំងឡាយដែលបរិនិព្វានហើយទ្រង់ផ្ដាច់ផ្ដិលនៅកិលេសជាគ្រឿងញ៉ាំងសត្វឲ្យមានដំណើរយឺតយូរទ្រង់ផ្ដាច់ផ្ដិលនៅកម្មជាគ្រឿងញ៉ាំងសត្វឲ្យវិលវល់ទ្រង់គ្របសង្កត់នៅកម្មជាគ្រឿងញ៉ាំងសត្វឲ្យវិលវល់ទ្រង់កន្លងបង់នៅទុក្ខទាំងពួងថាព្រះមានព្រះភិក្ខទាំងនោះមានព្រះជាតិយ៉ាងនេះខ្លះព្រះមានព្រះភិក្ខទាំងនោះមានព្រះនាមយ៉ាងនេះខ្លះព្រះមានព្រះភិក្ខទាំងនោះមានព្រះគោដយ៉ាងនេះខ្លះព្រះមានព្រះភិក្ខទាំងនោះមានសិលយ៉ាងនេះខ្លះព្រះមានព្រះភិក្ខទាំងនោះមានធម៌យ៉ាងនេះខ្លះព្រះមានព្រះភិក្ខទាំងនោះមានបញ្ញាយ៉ាងនេះខ្លះព្រះមានព្រះភិក្ខទាំងនោះមានវិហេរធម៌យ៉ាងនេះខ្លះព្រះមានព្រះភិក្ខទាំងនោះមានវិមុតយ៉ាងនេះខ្លះលោកភិក្ខុទាំងឡាយនិយាយយ៉ាងនេះហើយព្រះអានន្ទមានអាយុបានពោលនឹងភិក្ខុទាំងនោះដូច្នេះថាមនាលអាវុសោព្រះតថាគតទាំងឡាយជាបុគ្គលអស្ចារ្យទាំងប្រកបដោយធម៌អស្ចារ្យមែនមនាលអាវុសោព្រះតថាគតទាំងឡាយជាបុគ្គលចម្លែកទាំងប្រកបដោយធម៌ដ៏ចម្លែកមែននេះជាអន្តរាកថារបស់ភិក្ខុទាំងនោះអន្តរាកថានេះក៏ដាច់ពាក្យកណ្ដាលទៅ26លំដាប់នោះព្រះមានព្រះភិក្ខទ្រង់ចេញអំពីការសំងំក្នុងសាយនហសម័យហើយចូលសម្ដៅទៅឧបដ្ឋានសាលាលុះទ្រង់ចូលទៅដល់ហើយក៏ទ្រង់គង់លើអាសនៈដែលគេក្រាបថ្វាយលុះព្រះមានព្រះភិក្ខទ្រង់គង់ហើយក៏មានព្រះបន្ទូលនឹងពួកភិក្ខុថាមនាលភិក្ខុទាំងឡាយអំបញ្ញមិញនេះអ្នកទាំងឡាយអង្គុយប្រជុំនិយាយដូចម្ដេចចុះពាក្យដូចម្ដេចដែលអ្នកទាំងឡាយបញ្ឈប់ទៅភិក្ខុទាំងឡាយក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនអំបញ្ញមិញនេះខ្ញុំព្រះអង្គទាំងឡាយត្រឡប់មកពីបណ្ឌបាតក្នុងវេលាក្រោយភ័ណ្ឌក៏អង្គុយប្រជុំគ្នាក្នុងឧបដ្ឋានសាលាអន្តរាកថានេះកើតឡើងដូចនេះថាអស្ចារ្យណាស់អាវុសោចម្លែកណាស់អាវុសោត្រង់ដែលព្រះតថាគតព្រះអង្គមានឫទ្ធិច្រើនមានអានុភាពច្រើនព្រោះថាព្រះតថាគតទ្រង់ជ្រាបនៅព្រះអតីតពុទ្ធទាំងឡាយដែលបរិនិព្វានហើយទ្រង់ផ្ដាច់ផ្ដិលនៅកិលេសជាគ្រឿងញ៉ាំងសត្វឲ្យមានដំណើរយឺតយូរទ្រង់ផ្ដាច់ផ្ដិលនៅកម្មជាគ្រឿងញ៉ាំងសត្វឲ្យវិលវល់ទ្រង់គ្របសង្កត់នៅកម្មជាគ្រឿងញ៉ាំងសត្វឲ្យវិលវល់ទ្រង់កន្លងបង់នៅទុក្ខទាំងពួងថាព្រះមានព្រះភិក្ខទាំងនោះមានព្រះជាតិយ៉ាងនេះខ្លះមានព្រះនាមយ៉ាងនេះខ្លះមានព្រះគោដយ៉ាងនេះខ្លះមានសិលយ៉ាងនេះខ្លះមានធម៌យ៉ាងនេះខ្លះមានប្រាជ្ញាយ៉ាងនេះខ្លះមានវិហេរធម៌យ៉ាងនេះខ្លះព្រះមានព្រះភិក្ខទាំងនោះមានវិមុតយ៉ាងនេះខ្លះបបិទ្ធព្រះអង្គដ៏ចម្រើនលោកខ្ញុំព្រះអង្គទាំងឡាយនិយាយយ៉ាងនេះហើយព្រះអានន្ទមានអាយុក៏និយាយនឹងខ្ញុំព្រះអង្គទាំងឡាយដូចនេះថាមនាលអាវុសោព្រះតថាគតទាំងឡាយមានសេចក្តីអស្ចារ្យទាំងប្រកបដោយធម៌ដ៏អស្ចារ្យមែនមនាលអាវុសោព្រះតថាគតទាំងឡាយជាបុគ្គលចម្លែកជាបុគ្គលប្រកបដោយធម៌ដ៏ចម្លែកមែនបបិទ្ធព្រះអង្គដ៏ចម្រើននេះជាអន្តរាកថាដែលខ្ញុំព្រះអង្គទាំងឡាយបញ្ឈប់ក្នុងវេលាដែលព្រះមានព្រះភិក្ខទ្រង់ស្ដេចមកដល់27លំដាប់នោះព្រះមានព្រះភិក្ខទ្រង់មានព្រះបន្ទូលនឹងព្រះអានន្ទថាមនាលអានន្ទបើដូច្នោះធម៌ណាដែលអស្ចារ្យដោយចម្លែកអ្នកចូលបំភ្លឺនៅធម៌នោះតថាគតឲ្យលើសលន់ពុនប្រមាណក្នុងទីនេះចុះ
28ព្រះអានន្ទក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនោះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្រពាក្យនេះខ្ញុំព្រះអង្គបានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភិក្ខថាមនាលអានន្ទពោធិសត្វកើតក្នុងពួកទេវតាជាន់ដុសិតតែមានសតិសម្បជញ្ញៈបបិទ្ធព្រះអង្គដ៏ចម្រើនពោធិសត្វកើតក្នុងពួកទេវតាជាន់ដុសិតតែមានសតិសម្បជញ្ញៈដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌ធម៌អស្ចារ្យចម្លែករបស់ព្រះមានព្រះភិក្ខ29បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភិក្ខថាមនាលអានន្ទពោធិសត្វស្ថិតនៅក្នុងពួកទេវតាជាន់ដុសិតតែមានសតិសម្បជញ្ញៈបបិទ្ធព្រះអង្គដ៏ចម្រើនពោធិសត្វស្ថិតនៅក្នុងពួកទេវតាជាន់ដុសិតតែមានសតិសម្បជញ្ញៈដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភិក្ខ30បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភិក្ខថាមនាលអានន្ទពោធិសត្វស្ថិតនៅក្នុងពួកទេវតាជាន់ដុសិតដរាបដល់អស់អាយុបបិទ្ធព្រះអង្គដ៏ចម្រើនពោធិសត្វស្ថិតនៅក្នុងពួកទេវតាជាន់ដុសិតដរាបដល់អស់ព្រះជន្មាយុដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភិក្ខ31បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភិក្ខមនាលអានន្ទពោធិសត្វចយុតចពួកទេវតាជាន់ដុសិតចុះមកកាន់ផ្ទៃនៃមេត្តាតែមានសតិសម្បជញ្ញៈបបិទ្ធព្រះអង្គដ៏ចម្រើនពោធិសត្វចយុតចពួកទេវតាជាន់ដុសិតទ្រង់ចុះមកកាន់ផ្ទៃព្រះមេត្តាតែមានសតិសម្បជញ្ញៈដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុក32បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភិក្ខថាមនាលអានន្ទកាលណាពោធិសត្វចយុតចពួកទេវតាជាន់ដុសិតចុះមកកាន់ផ្ទៃនៃមេត្តាកាលនោះពន្លឺដ៏លើសលប់ហួសប្រមាណកើតប្រកបក្នុងលោកព្រមទាំងទេវលោកមារលោកព្រហ្មលោកទាំងសមណៈព្រាហ្មណ៍និងពួកសត្វគឺទេវតានិងមនុស្សដ៏សេះជាពន្លឺកន្លងនៅទេវានុភាពរបស់ទេវតាទាំងឡាយទាំងចន្លោះនៃលោកណាដែលបើកជានិច្ចមិនមានទីតម្កល់នៅខាងក្រោមមានតែងងឹតប្រកបដោយងងឹតនិងអាប់ព្រះច័ន្ទនិងព្រះអាទិត្យនេះមានឫទ្ធិច្រើនយ៉ាងនេះមានអានុភាពច្រើនយ៉ាងនេះមិនបានចាំងទៅក្នុងទីណាពន្លឺដ៏លើសលប់ហួសប្រមាណកន្លងបង់នៅទេវានុភាពរបស់ទេវតាទាំងឡាយក៏កើតប្រកបក្នុងទីនោះមួយទៀតពួកសត្វណាដែលកើតក្នុងទីនោះពួកសត្វនោះក៏ស្គាល់គ្នាច្បាស់ទៅវិញទៅមកដោយពន្លឺនោះថាជីអើពួកសត្វដទៃមានមកកើតក្នុងទីនេះដែរតើមួយទៀតលោកធាតុទាំង 10000 នេះក៏រំភើបញាប់ញ័ររន្ធត់ឯពន្លឺដ៏លើសលប់ហួសប្រមាណកន្លងបង់នៅទេវានុភាពរបស់ទេវតាក៏កើតប្រកបក្នុងលោកបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភិក្ខ33បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភិក្ខថាមនាលអានន្ទកាលណាពោធិសត្វចុះកាន់ផ្ទៃព្រះមេត្តាមានទេវបុត្រ4អង្គចូលមករក្សាពោធិសត្វនោះក្នុងទិសទាំង4
ដោយគិតថាកុំឲ្យមនុស្សឬអមនុស្សឬអ្នកណាមួយបៀតបៀនពោធិសត្វនិងមេត្តាពោធិសត្វបានឡើយបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភា34បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភាកថាមនាលអានន្ទកាលណាពោធិសត្វចុះកាន់ផ្ទៃមេត្តាមេត្តានៃពោធិសត្វជាអ្នកមានសិលដោយប្រក្រតីគឺជាអ្នកវាចាបាណាតិបាតវាចាអតនេទានវាចាកាមេសុមិច្ឆាចារៈវាចាមុសាវាទៈវាចាសុរាមេរយៈបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភាក35បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភាកថាមនាលអានន្ទកាលដែលពោធិសត្វចុះកាន់ផ្ទៃមេត្តាមេត្តានៃពោធិសត្វមិនកើតចំណងដែលប្រកបដោយកាមគុណក្នុងបរោះទាំងឡាយឡើយទាំងបរោះណាមួយដែលមានចិត្តត្រេកក៏មិនគប្បីប្រព្រឹត្តកន្លងមេត្តាពោធិសត្វបានទេបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភាក36បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភាកថាមនាលអានន្ទកាលដែលពោធិសត្វចុះកាន់ផ្ទៃមេត្តាមេត្តានៃពោធិសត្វជាស្ត្រីបាននៅកាមគុណទាំង5ប្រការឆ្អែតស្កប់ស្កល់មូលមិត្តដោយកាមគុណទាំង5ប្រការបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភាក37បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភាកថាមនាលអានន្ទកាលណាពោធិសត្វចុះកាន់ផ្ទៃមេត្តាមេត្តាពោធិសត្វឥតមានអពាធណាមួយកើតឡើងទេមេត្តាពោធិសត្វជាស្ត្រីមានសេចក្តីសុខឥតមានលំបាកកាយមេត្តាពោធិសត្វរមែងឃើញពោធិសត្វសពអវយវៈតូចធំមានឥន្ទ្រីមិនសៅមងហាក់ដូចជាស្ថិតនៅខាងក្រៅផ្ទៃមនាលអានន្ទដោយកែវមณีនិងកែវបៃទូដ៏ល្អមានពន្លឺមានជ្រុង8ដែលគេច្នៃហើយដោយល្អបុគ្គលយកសូត្រដែលមានពណ៌ខៀវក្តីលឿងក្តីក្រហមក្តីសក្តីសូត្រដែលមានពណ៌លឿងទុំក្តីទៅដោតក្នុងកែវនោះបរោះដែលមានចក្ខុយកមកដាក់ក្នុងដៃហើយពិចារណាស្គាល់ច្បាស់នៅកែវនោះថានេះជាកែវមณีជាកែវបៃទូដ៏ល្អមានពន្លឺមានជ្រុង8ដែលគេច្នៃដោយប្រពៃបុគ្គលយកសូត្រដែលមានពណ៌ខៀវក្តីលឿងក្តីក្រហមក្តីសក្តីសូត្រដែលមានពណ៌លឿងទុំក្តីទៅដោតក្នុងកែវនោះយ៉ាងណាមនាលអានន្ទកាលណាពោធិសត្វចុះកាន់ផ្ទៃមេត្តាមេត្តាពោធិសត្វមិនដែលមានអពាធណាមួយកើតឡើងទេមេត្តាពោធិសត្វជាស្ត្រីមានសេចក្តីសុខឥតមានលំបាកកាយមេត្តាពោធិសត្វរមែងឃើញពោធិសត្វសពអវយវៈតូចធំមានឥន្ទ្រីមិនសៅមងហាក់ដូចជាស្ថិតនៅខាងក្រៅផ្ទៃបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភាក38បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភាកថាមនាលអានន្ទកាលពោធិសត្វប្រសូតហើយបាន7ថ្ងៃមេត្តាពោធិសត្វរមែងធ្វើមរណកាលទៅកើតក្នុងពួកទេវតាជាន់ដុសិតបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភាក
39 បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភាកថាមនាលអានន្ទពួកស្ត្រីឯទៀតពួកគាត់ដោយផ្ទៃអស់9ខែខ្លះ10ខែខ្លះទើបប្រសូតកូនដូចម្ដេចមិញឯមេដាពោធិសត្វមិនប្រសូតពោធិសត្វដូច្នោះទេមេដាពោធិសត្វលុះតែពោធិសត្វដោយផ្ទៃអស់10ខែគត់ទើបប្រសូតបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភាក40បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភាកថាមនាលអានន្ទពួកស្ត្រីឯទៀតអង្គុយប្រសូតក៏មានដេកប្រសូតក៏មានឯមេដាពោធិសត្វមិនប្រសូតពោធិសត្វបែបនេះទេមេដាពោធិសត្វតែងឈរប្រសូតពោធិសត្វតែមួយយ៉ាងបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភាក41បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភាកថាមនាលអានន្ទកាលដែលពោធិសត្វចេញចាក់ផ្ទៃមេដាពួកទេវតាទទួលមុនទើបពួកមនុស្សទទួលក្រោយបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភាក42បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភាកថាមនាលអានន្ទកាលដែលពោធិសត្វចេញចាក់ផ្ទៃមេដាពោធិសត្វមិនទាន់ដល់ផែនដីនៅឡើយទេវបុត្រ4អង្គទទួលពោធិសត្វនោះមកតម្កល់ទុកនៅក្នុងទីចំពោះព្រះភ័ក្ត្រមេដាហើយពោលថាសូមព្រះនាងទេវីមានព្រះទ័យរីករាយចុះព្រះរាជបុត្រមានសក្តិធំរបស់ព្រះនាងកើតហើយបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភាក43បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភាកថាមនាលអានន្ទកាលដែលពោធិសត្វចេញចាក់ផ្ទៃព្រះមេដាក៏ចេញមកស្អាតបាតមិនប្រឡាក់ដោយទឹករំអិលមិនប្រឡាក់ដោយស្លេះមិនប្រឡាក់ដោយឈាមមិនប្រឡាក់ដោយខ្ទុះមិនប្រឡាក់ដោយវត្ថុមិនស្អាតណាមួយឡើយជាឱរសបរិសុទ្ធស្អាតវិសេសមនាលអានន្ទដោយកែវមณีដែលគេដាក់លើការសិទ្ធភ័ព្វកែវមณีមិនមានប្រឡាក់ការសឹកភ័ព្វទាំងការសឹកភ័ព្វក៏មិនប្រឡាក់កែវមณีឡើយដំណើរនោះព្រោះហេតុអ្វីព្រោះហេតុវត្ថុទាំងពីរនោះជារបស់ស្អាតដូចគ្នាសេចក្តីនេះយ៉ាងណាមនាលអានន្ទកាលដែលពោធិសត្វចេញចាក់ផ្ទៃមេដាក៏ចេញមកស្អាតវិសេសមិនប្រឡាក់ដោយទឹករំអិលមិនប្រឡាក់ដោយស្លេះមិនប្រឡាក់ដោយវត្ថុមិនស្អាតណាមួយឡើយជាឱរសបរិសុទ្ធស្អាតវិសេសក៏យ៉ាងនោះឯងបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភាក44បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភាកថាមនាលអានន្ទកាលដែលពោធិសត្វចេញចាក់ផ្ទៃមេដាមានធាតុទឹកពីរហូរមកអំពីអាកាសគឺធាតុទឹកត្រជាក់មួយធាតុទឹកក្តៅមួយអ្នកផងក៏ធ្វើឧទកកិច្ចជំរះពោធិសត្វនិងព្រះមេដាដោយធាតុដែលហូរមកនោះបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភាក45
បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភិក្ខថាមនាលអានន្ទពោធិសត្វប្រសូតមកភ្លាមទ្រង់ប្រដេស្ឋានលើផែនដីដោយព្រះបាទដ៏ស្មើបែរព្រះបាទព្រះភ័ក្ត្រទៅទិសខាងជើងទ្រង់ស្ដេចដោយព្រះបាទបាន7ជំហានកាលគេកំពុងបាំងស្វេតឆ័ត្រថ្វាយទ្រង់ក្រឡេកមើលគ្រប់ទិសទាំងអស់ទើបបញ្ចេញអាសភិវាចាថាអាត្មាអញជាកំពូលរបស់លោកអាត្មាអញជាបុគ្គលច្បងជាងលោកអាត្មាអញជាបុគ្គលប្រសើរជាងសត្វលោកជាតិនេះជាជាតិទីបំផុតឥឡូវនេះមិនមានភពថ្មីទៀតឡើយបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភិក្ខ46បបិទ្ធព្រះអង្គដ៏ចម្រើនពាក្យនេះខ្ញុំព្រះអង្គបានស្ដាប់ក្នុងទីចំពោះព្រះភ័ក្ត្របានទទួលក្នុងទីចំពោះព្រះភ័ក្ត្ររបស់ព្រះមានព្រះភិក្ខថាមនាលអានន្ទកាលដែលពោធិសត្វចេញចាក់ផ្ទៃមេត្តាមានពន្លឺភ្លឺស្វាងច្បាស់រកប្រមាណមិនបានកើតប្រកបក្នុងលោកព្រមទាំងទេវលោកមេរលោកព្រហ្មលោកនិងពពួកសត្វព្រមទាំងសមណព្រាហ្មណ៍និងមនុស្សជាសមត្ថិទេពព្រមទាំងមនុស្សដ៏សេះជាពន្លឺកន្លងបងនៅទេវានុភាពរបស់ទេវតាទាំងឡាយឱកាសណាដែលចំហទទេមានក្នុងចន្លោះលោកឥតមានអ្វីបាំងរាំងមានតែអាប់ងងឹតមួយទៀតព្រះច័ន្ទព្រះអាទិត្យទាំងនេះសឹងមានឫទ្ធិច្រើនយ៉ាងនេះមានអានុភាពច្រើនយ៉ាងនេះផ្សាយពន្លឺទៅមិនដល់ក្នុងទីឱកាសណាពន្លឺធ្វើស្វាងច្បាស់រកប្រមាណមិនបានកណ្ដងបងនៅទេវានុភាពរបស់ទេវតាទាំងឡាយក៏កើតប្រកបឡើងក្នុងទីឱកាសទាំងនោះពួកសត្វដែលកើតក្នុងទីនោះក៏ស្គាល់គ្នាទៅវិញទៅមកដោយសារពន្លឺនោះថាមានពួកសត្វដទៃមកកើតក្នុងទីនេះដែរតើលោកធាតុទាំង10000នេះក៏ក្រើករំពើកញាប់ញ័រឯពន្លឺភ្លឺស្វាងច្បាស់រកប្រមាណមិនបានក៏កើតប្រកបឡើងក្នុងលោកជាពន្លឺកន្លងបងនៅទេវានុភាពរបស់ទេវតាទាំងឡាយបបិទ្ធព្រះអង្គដ៏ចម្រើនដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភិក្ខ47ព្រះមានព្រះភិក្ខទ្រង់ត្រាស់ថាមនាលអានន្ទព្រោះហេតុនោះអ្នកចូលចំណាំទុកនៅហេតុនោះជាអច្ឆរិយភូតធម៌របស់ព្រះតថាគតក្នុងសាសនានេះចុះមនាលអានន្ទតថាគតមានវេទនាកើតប្រកបតាំងនៅប្រកបដល់នៅកិរិយាអស់ទៅប្រកបសញ្ញាវិតកៈកើតប្រកបតាំងនៅប្រកបដល់នៅកិរិយាអស់ទៅប្រកបក្នុងលោកនេះមនាលអានន្ទអ្នកចូលចំណាំទុកនៅហេតុនេះថាជាអច្ឆរិយភូតធម៌របស់ព្រះតថាគតចុះបបិទ្ធព្រះអង្គដ៏ចម្រើនព្រះមានព្រះភិក្ខមានវេទនាកើតប្រកបតាំងនៅប្រកបដល់នៅកិរិយាអស់ទៅប្រកបដោយហេតុណាសញ្ញាវិតកៈកើតប្រកបតាំងនៅប្រកបដល់នៅកិរិយាអស់ទៅប្រកបដោយហេតុណាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនេះឯងដែលខ្ញុំព្រះអង្គចំណាំទុកថាជាអច្ឆរិយភូតធម៌របស់ព្រះមានព្រះភិក្ខព្រះអានន្ទមានអាយុបានពោលពាក្យនេះព្រះសាស្តាទ្រង់ពេញព្រះហឫទ័យភិក្ខុទាំងនោះក៏មានចិត្តត្រេកអររីករាយនឹងភាសិតរបស់ព្រះអានន្ទមានអាយុចប់អច្ឆរិយភូតធម្មសូត្រទី3ពកលថេរច្ឆរិយភូតសូត្រទី4 48ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះពកុលៈមានអាយុនៅក្នុងវត្តវេលុវ័នជាកលន្តកនិវាបស្ថានជាតិក្រុងរាជក្រឹសសម័យនោះឯងអចេលឈ្មោះកស្សបៈជាសម្លាញ់របស់ព្រះពកុលៈមានអាយុក្នុងកាលជាគ្រហស្ថពីដើមបានចូលទៅរកព្រះពកុលៈមានអាយុលុះចូលទៅដល់ហើយក៏និយាយពាក្យរតៈសំណេះសំណាលទៅរកព្រះពកុលៈមានអាយុ
លោកបញ្ចប់ពាក្យសំណេះសំណាលនិងពាក្យដែលគួររលឹកហើយទើបអង្គុយក្នុងទីសំគួរលោកអាចេលសង្កបៈអង្គុយក្នុងទីសំគួរហើយក៏សួរព្រះពកុលៈមានអាយុដូចនេះថាបបិទ្ធព្រះពកុលៈមានអាយុលោកម្ចាស់បួសយូរប៉ុន្មានឆ្នាំហើយព្រះពកុលៈឆ្លើយថាអាត្មាបួស80វស្សាហើយអាចេលកសបៈសួរទៀតថាបបិទ្ធព្រះពកុលៈមានអាយុចុះ80វស្សានេះលោកសែបមេធុនប៉ុន្មានដង49មនាលអវសោកសបៈអ្នកកុំសួរអាត្មាថាបបិទ្ធព្រះពកុលៈមានអាយុចុះ80វស្សានេះលោកសែបមេធុនប៉ុន្មានដងយ៉ាងនេះឡើយមនាលអវសោសកបៈអ្នកត្រូវសួរអាត្មាថាបបិទ្ធព្រះពកុលៈមានអាយុចុះ80វស្សានេះកាមសញ្ញារបស់លោកធ្លាប់កើតប៉ុន្មានដងយ៉ាងនេះវិញមនាលអវសោអាត្មាបួស80វស្សាហើយអាត្មាមិនដែលមានកាមសញ្ញាកើតឡើងទេព្រះពកុលៈមានអាយុមិនដែលមានកាមសញ្ញាកើតឡើងអស់80វស្សាហើយដោយហេតុណាយើងខ្ញុំចំណាំទុកនៅហេតុនេះថាជាអច្ឆរិយភូតធម៌របស់ព្រះពកុលៈមានអាយុមនាលអវសោអាត្មាបួស80វស្សាហើយអាត្មាមិនដែលមានជាបាតសញ្ញាមិនដែលមានវិហិង្សាសញ្ញាកើតឡើងទេព្រះពកុលៈមានអាយុមិនដែលមានវិហិង្សាសញ្ញាកើតឡើងអស់80វស្សាហើយដោយហេតុណាយើងខ្ញុំចំណាំទុកនៅហេតុនេះថាជាអច្ឆរិយភូតធម៌របស់ព្រះពកុលៈមានអាយុ50មនាលអវសោអាត្មាបួស80វស្សាហើយអាត្មាមិនដែលមានកាមវិតកៈកើតឡើងទេព្រះពកុលៈមានអាយុមិនដែលមានកាមវិតកៈកើតឡើងអស់80វស្សាហើយដោយហេតុណាជាងខ្ញុំចំណាំទុកនៅហេតុនេះថាជាអច្ឆរិយភូតធម៌របស់ព្រះពកុលៈមានអាយុមនាលអវសោអាត្មាបួស80វស្សាហើយអាត្មាមិនដែលមានព្យាបាទវិតកៈមិនដែលមានវិហិង្សាវិតកៈកើតឡើងទេព្រះពកុលៈមានអាយុមិនដែលមានវិហិង្សាវិតកៈកើតឡើងដល់អស់80វស្សាហើយដោយហេតុណាយើងខ្ញុំចំណាំទុកនៅហេតុនេះថាជាអច្ឆរិយភូតធម៌របស់ព្រះពកុលៈមានអាយុ51មនាលអវសោអាត្មាបួស80វស្សាហើយអាត្មាមិនធ្លាប់ត្រេកអរនឹងកហបតីចីវរទេព្រះពកុលៈមានអាយុមិនធ្លាប់ត្រេកអរនឹងកហបតីចីវរអស់80វស្សាហើយដោយហេតុណាយើងខ្ញុំចំណាំទុកនៅហេតុនេះថាជាអច្ឆរិយភូតធម៌របស់ព្រះពកុលៈមានអាយុមនាលអវសោអាត្មាបួស80វស្សាហើយអាត្មាមិនធ្លាប់កាត់ចីវរដោយកំបិតទេអាត្មាមិនធ្លាប់ដេរចីវរដោយមជុលទេមិនធ្លាប់ជ្រលក់ចីវរដោយគ្រឿងជ្រលក់ទេមិនធ្លាប់ដេរចីវរលើឈើស្នឹងទេមិនធ្លាប់ចាត់ចែងចីវរកម្មរបស់សព្រហ្មចារីបុគ្គលទាំងឡាយទេមិនធ្លាប់ត្រេកអរនឹងការនិមន្តទេមិនធ្លាប់មានគំនិតកាត់ឡើងថាធ្វើដូចម្ដេចណោបុគ្គលណាមួយក៏បីមកនិមន្តអញទេអាត្មាមិនដែលអង្គុយក្នុងចន្លោះផ្ទះទេមិនដែលឆាន់ក្នុងចន្លោះផ្ទះទេមិនដែលកាន់យកនិមិត្តរបស់មាតុក្រាមដោយអនុព្យាញ្ជនៈទេមិនដែលសម្ដែងធម៌ដល់មាតុក្រាមដោយហើយទៅសំបីត្រឹមតែគាថា4បទទេមិនដែលចូលទៅកាន់សំណាក់ភិក្ខុនីទេមិនដែលសម្ដែងធម៌ដល់ភិក្ខុនីទេមិនដែលសម្ដែងធម៌ដល់សិក្ខមាណាទេមិនដែលសម្ដែងធម៌ដល់សាមណេរីទេមិនដែលបំបួសទេមិនដែលឲ្យឧបសម្បទាទេមិនដែលឲ្យនិស័យទេមិនដែលឲ្យសាមណេរបំរើទេមិនដែលស្របកាយក្នុងផ្ទះសម្រាប់កម្ដៅកាយទេមិនដែលស្របកាយដោយគ្រឿងលម្អិតទេមិនដែលត្រេកអរនៅការគក់ច្របាច់ខ្លួនរបស់សព្រហ្មចារីបុគ្គលទេមិនដែលមានអាពាធកើតឡើងដោយហើយទៅសូម្បីតែដំនួចពឹសទេមិនដែលថែរក្សាថ្នាំទុកដោយហើយទៅសូម្បីតែចំណិតផ្លែស្រមោទេមិនដែលផ្អែកបងឯកទេមិនដែលដេកទេព្រះពកុលៈមានអាយុមិនដែលដេកអស់80វស្សាហើយដោយហេតុណា
យើងខ្ញុំចាំទុកនៅហេតុនេះថាជាអច្ឆរិយភូតធម៌របស់ព្រះពកុលៈមានអាយុ52មនាលអាវុសោអាត្មាបួ80វស្សាហើយអាត្មាមិនដែលចូលវស្សាក្នុងទីសេនាសនៈក្នុងស្រុកទេព្រះពកុលៈមានអាយុមិនដែលចូលវស្សាក្នុងទីសេនាសនៈក្នុងស្រុកអស់80វស្សាហើយដោយហេតុណាយើងខ្ញុំចាំទុកនៅហេតុនេះថាជាអច្ឆរិយភូតធម៌របស់ព្រះពកុលៈមានអាយុមនាលអាវសោអាត្មាប្រកបដោយកិលេសឆាន់បិណ្ឌបាតរបស់អ្នកដែនតែ7ថ្ងៃលុះដល់ថ្ងៃទី8អរហត្តផលក៏កើតឡើងព្រះពកុលៈមានអាយុប្រកបដោយកិលេសឆាន់បិណ្ឌបាតរបស់អ្នកដែនតែ7ថ្ងៃលុះដល់ថ្ងៃទី8អរហត្តផលក៏កើតឡើងដោយហេតុណាយើងខ្ញុំចាំទុកនៅហេតុនេះថាជាអច្ឆរិយភូតធម៌របស់ព្រះពកុលៈមានអាយុ53បបិទ្ធព្រះពកុលៈមានអាយុខ្ញុំគប្បីបាននៅបព្វជិគប្បីបាននៅឧបសម្បទាក្នុងធម្មវិន័យនេះអចេលកសបៈក៏បាននៅបព្វជិបាននៅឧបសម្បទាក្នុងធម្មវិន័យនេះលោកព្រះកសបៈមានអាយុបានឧបសម្បទាមិនយូរប៉ុន្មានក៏ជាចេញទៅតែម្នាក់ឯងជាអ្នកមិនប្រមាទមានជាបាតដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅរកព្រះនិព្វានក៏ល្បត់ទាំងឡាយចេញចាក់ផ្ទះទៅបួសក្នុងភ្នោះដោយប្រពៃដើម្បីប្រយោជន៍អនុត្តរធម៌ណាក៏បានធ្វើឲ្យជាក់ច្បាស់នៅអនុត្តរធម៌នោះដែលជាទីបំផុតនៃព្រហ្មចរិយៈដោយប្រាជ្ញាដ៏ឧត្តមចំពោះខ្លួនឯងក្នុងបច្ចុប្បន្នហើយសម្រាប់នៅដោយអរិយាបថទាំង4រមែងដឹងថាជាតិអស់ហើយមគ្គព្រហ្មចរិយៈអាត្មាអញបាននៅរួចហើយសោលសកិច្ចអាត្មាអញបានធ្វើរួចហើយមគ្គភាវនាកិច្ចដតីប្រព្រឹត្តទៅដើម្បីសោលសកិច្ចនេះទៀតមិនមានឡើយបណ្ដាព្រះអរហន្តទាំងឡាយព្រះកស្សបៈមានអាយុក៏ជាព្រះអរហន្តមួយរូបដែរ54លោកសម័យជាខាងក្រោយមកព្រះពកុលៈមានអាយុកាន់យកនៅកូនសោចេញអំពីវិហារចូលទៅកាន់វិហារហើយពោលពាក្យយ៉ាងនេះថាសូមលោកមានអាយុទាំងឡាយថយចេញទៅសិនសូមលោកមានអាយុទាំងឡាយថយចេញទៅសិនខ្ញុំនឹងបរិនិព្វានក្នុងថ្ងៃនេះព្រះកស្សបៈពោលថាព្រះពកុលៈមានអាយុបានកាន់យកកូនសោចេញអំពីវិហារចូលទៅកាន់វិហារហើយពោលយ៉ាងនេះថាសូមលោកមានអាយុទាំងឡាយថយចេញទៅសិនសូមលោកមានអាយុទាំងឡាយថយចេញទៅសិនខ្ញុំនឹងបរិនិព្វានក្នុងថ្ងៃនេះដោយហេតុណាខ្ញុំចាំទុកនៅហេតុនេះថាជាអច្ឆរិយភូតធម៌របស់ព្រះពកុលៈមានអាយុ55ឯព្រះពកុលៈមានអាយុអង្គុយបរិនិព្វានក្នុងទីកណ្ដាលភិក្ខុសង្ឃព្រះពកុលៈមានអាយុអង្គុយបរិនិព្វានក្នុងទីកណ្ដាលភិក្ខុសង្ឃដោយហេតុណាខ្ញុំក៏ចាំទុកនៅហេតុនេះថាជាអច្ឆរិយភូតធម៌របស់ព្រះពកុលៈមានអាយុចប់ពកុលថេរច្ឆរិយភូតសូត្រទី4សូមអញ្ជើញអនុមោទនីទន្តភូមិសូត្រទី556ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភិក្ខទ្រង់គង់នៅក្នុងវត្តវេលវ័នជាកលន្តកនិវាបស្ថានជិតក្រុងរាជក្រឹសសម័យនោះសមនុទេសឈ្មោះអចិរវតៈនៅក្នុងកោដ្ឋជិតព្រៃគ្រានោះឯងព្រះរាជកុមារព្រះនាមជ័យសេនស្ដេចយាងទៅមកដើម្បីសម្រួលព្រះជង្ឃាបានចូលទៅរកអចិរវតៈសមនុទេសលោកចូលទៅដល់ហើយក៏ពោលពាក្យរាក់ទាក់សំណេះសំណាលទៅរកអចិរវតៈសមនុទេសលោកបញ្ចប់ពាក្យដែលគួររីករាយនិងពាក្យដែលគួររលឹកហើយក៏គង់ក្នុងទីសមគួរ57លោកជ័យសេនរាជកុមារគង់ក្នុងទីសមគួរហើយបានពោលនឹងអចិរវតៈសមនុទេសដូច្នេះថាបពិតអគិវេសនៈដ៏ចម្រើនខ្ញុំបានឮមកថាភិក្ខុក្នុងសាសនានេះជាអ្នកមិនប្រហែសធ្វេសមានព្យាយាមដុតកម្ដៅកិលេស
មានចិត្តបញ្ជូនទៅរកព្រះនិព្វានគប្បីបាននៅចិត្តជាឯកកតាចិត្តដែលមានអារម្មណ៍តែមួយមែនឬអចិរវត្តៈសមនុទេសតបថាថ្វាយព្រះពរព្រះរាជកុមារការនោះយ៉ាងនឹងហើយថ្វាយព្រះពរព្រះរាជកុមារការនោះយ៉ាងនឹងហើយភិក្ខុក្នុងសាសនានេះជាអ្នកមិនប្រហែសធ្វេសមានព្យាយាមដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅរកព្រះនិព្វានគប្បីបាននៅចិត្តជាឯកកតាមែនជ័យសេនរាជកុមារតបថាខ្ញុំសូមអង្វរសូមអគិវេសនៈដ៏ចម្រើនសម្ដែងធម៌តាមទំនងដែលលោកបានស្ដាប់បានរៀនមកប្រាប់ខ្ញុំផង58អចិរវត្តៈសមនុទេសពោលថាថ្វាយព្រះពរព្រះរាជកុមារអាត្មាភាពមិនអាចនឹងសម្ដែងធម៌តាមទំនងដែលបានស្ដាប់បានរៀនមកថ្វាយទ្រង់បានទេទោះបីអាត្មាភាពសម្ដែងធម៌តាមទំនងដែលបានស្ដាប់បានរៀនមកថ្វាយទ្រង់ក៏ទ្រង់យល់នៅសេចក្តីនៃភាសិតរបស់អាត្មាភាពពុំបានអាត្មាភាពមុខជានឹងមានសេចក្តីលំបាកនោះអាត្មាភាពមុខជានឹងមានសេចក្តីនឿយហត់នោះឥតអំពើសូមអគិវេសនៈដ៏ចម្រើនសម្ដែងធម៌តាមទំនងដែលបានស្ដាប់បានរៀនមកប្រាប់ខ្ញុំហើយធ្វើដូចម្ដេចឲ្យខាងតែខ្ញុំបានយល់សេចក្តីនៃភាសិតរបស់អគិវេសនៈដ៏ចម្រើនបបិទ្ធព្រះរាជកុមារអាត្មាភាពសូមសម្ដែងធម៌តាមទំនងដែលបានស្ដាប់បានរៀនមកថ្វាយទ្រង់ប្រសិនបើទ្រង់យល់សេចក្តីនៃភាសិតរបស់អាត្មាភាពការយល់នោះជាការប្រពៃតែបើទ្រង់មិនយល់សេចក្តីនៃភាសិតរបស់អាត្មាភាពទេសូមទ្រង់ស្ថិតនៅក្នុងការមិនយល់របស់ទ្រង់ដដែលចុះទ្រង់មិនគប្បីត្រឡប់សួរអាត្មាភាពក្នុងសេចក្តីនោះតទៅទៀតឡើយសូមអគិវេសនៈដ៏ចម្រើនសម្ដែងធម៌តាមទំនងដែលលោកបានស្ដាប់បានរៀនមកប្រាប់ខ្ញុំចុះបើខ្ញុំយល់សេចក្តីនៃភាសិតរបស់អគិវេសនៈដ៏ចម្រើនការដែលយល់នោះជាការប្រពៃតែបើខ្ញុំមិនយល់សេចក្តីនៃភាសិតរបស់អគិវេសនៈដ៏ចម្រើនទេខ្ញុំនឹងស្ថិតនៅក្នុងការមិនយល់របស់ខ្លួនដដែលខ្ញុំមិនត្រឡប់សួរអគិវេសនៈដ៏ចម្រើនក្នុងសេចក្តីនោះតទៅទៀតទេ59លំដាប់នោះអចិរវត្តៈសមនុទេសក៏សម្ដែងធម៌តាមទំនងដែលបានស្ដាប់បានរៀនមកថ្វាយជ័យសេនរាជកុមារកាលបើអចិរវត្តៈសមនុទេសសម្ដែងដូច្នោះហើយជ័យសេនរាជកុមារក៏ពោលនឹងអចិរវត្តៈសមនុទេសដូច្នេះថាបបិទ្ធអគិវេសនៈដ៏ចម្រើនត្រង់ដែលថាភិក្ខុជាអ្នកមិនប្រហែសធ្វេសមានព្យាយាមដុតកម្ដៅកិលេសមានចិត្តបញ្ជូនទៅរកព្រះនិព្វានគប្បីបាននៅចិត្តជាឯកកតានោះមិនទំនងមិនមែនជាឱកាសទេលុះជ័យសេនរាជកុមារប្រកាសនៅហេតុដែលមិនមែនជាទំនងមិនមែនជាឱកាសរបស់អចិរវត្តៈសមនុទេសហើយក៏ក្រោកអំពីអាសនៈចេញទៅកាលដែលជ័យសេនរាជកុមារស្ដេចចេញទៅមិនយូរប៉ុន្មានអចិរវត្តៈសមនុទេសក៏ចូលទៅគាល់ព្រះមានព្រះភាកលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះមានព្រះភាកអង្គុយក្នុងទីសំគួរលុះអចិរវត្តៈសមនុទេសអង្គុយក្នុងទីសំគួរហើយក៏ក្រាបទូលពាក្យចរចាដែលខ្លួននិយាយនឹងជ័យសេនរាជកុមារនោះចំពោះព្រះមានព្រះភាកដោយសពគ្រប់60កាលអចិរវត្តៈសមនុទេសក្រាបបង្គំទូលយ៉ាងនេះហើយព្រះមានព្រះភាកទ្រង់ត្រាស់នឹងអចិរវត្តៈសមនុទេសដូច្នេះថាមនាលអគិវេសនៈគុណជាតិណាដែលបុគ្គលគប្បីដឹងដោយនេក្ខមៈគប្បីឃើញដោយនេក្ខមៈគប្បីដល់នៅដោយនេក្ខមៈគប្បីធ្វើឲ្យជាក់ច្បាស់ដោយនេក្ខមៈតើជ័យសេនរាជកុមារនឹងបាននៅគុណជាតិនោះអំពីទីណាក្នុងអត្តភាពនេះ
ព្រោះថាជ័យសេនរាជកុមារកំពុងនៅក្នុងកណ្ដាលកាមកំពុងបរិភោគកាមកំពុងទំពាស៊ីកាមវិតកៈកំពុងរលរៀលដោយសេចក្តីក្រហល់ក្រហាយព្រោះកាមជាអ្នកខ្វល់ខ្វាយដើម្បីស្វែងរកកាមនឹងដឹងនឹងយល់នឹងធ្វើឲ្យជាក់ច្បាស់នៅគុណជាតិនោះដូចម្តេចកើតពាក្យដូចនេះនេះមិនសមហេតុទេ61មនាលអគិវេសនៈដោយសត្វពាហនៈពីរពួកគឺដំរីគួរទូលមានសេះគួរទូលមានឬគោគួរទូលមានដែលគេកំពុងទូលមានចិត្តបានល្អមួយដែលគេទូលមានបានល្អហើយមួយសត្វពាហនៈពីរពួកគឺដំរីគួរទូលមានសេះគួរទូលមានឬគោគួរទូលមានដែលគេមិនទាន់ទូលមាននៅឡើយមួយដែលគេទូលមានមិនទាន់បានមួយមនាលអគិវេសនៈអ្នកយល់សេចក្តីនោះដូចម្ដេចសត្វពាហនៈពីរពួកណាគឺដំរីគួរទូលមានសេះគួរទូលមានឬគោគួរទូលមានដែលគេកំពុងទូលមានចិត្តបានល្អមួយទូលមានបានល្អហើយមួយចុះពួកសត្វដែលគេកំពុងទូលមាននោះតើនឹងលុះតាមដំបូលមានដែរឬកាលបើទូលមានហើយតើនឹងដល់ថ្នាក់ដែលគេធ្លាប់ទូលមានដែរឬទេសូមទ្រង់ព្រះមេត្តាប្រោសយ៉ាងនឹងហើយសត្វពាហនៈពីរពួកណាគឺដំរីគួរទូលមានសេះគួរទូលមានឬគោគួរទូលមានដែលគេមិនទាន់បានទូលមាននៅឡើយមួយទូលមានមិនទាន់បានមួយចុះសត្វពាហនៈដែលគេមិនទាន់បានទូលមាននៅឡើយនោះតើនឹងលុះតាមដំបូលមានដែរឬកាលបើមិនបានទូលមានហើយតើនឹងដល់ថ្នាក់ដែលគេធ្លាប់ទូលមានដោយសត្វពាហនៈពីរពួកគឺដំរីគួរទូលមានសេះគួរទូលមានឬគោគួរទូលមានដែលគេកំពុងទូលមានចិត្តបានល្អដែលគេទទួលមានបានល្អហើយនោះដែរឬទេសូមទ្រង់ព្រះមេត្តាប្រោសមិនដូច្នោះទេមនាលអគិវេសនៈសេចក្តីនេះមានឧបមាដូចជាជ័យសេនរាជកុមារដែលកំពុងនៅក្នុងកណ្ដាលកាមកំពុងបរិភោគកាមកំពុងទំពាស៊ីកាមវិតកៈកំពុងរលរៀលដោយសេចក្តីក្រហល់ក្រហាយព្រោះកាមជាអ្នកខ្វល់ខ្វាយដើម្បីស្វែងរកកាមនឹងដឹងនឹងយល់នឹងធ្វើឲ្យជាក់ច្បាស់នៅគុណជាតិដែលបុគ្គលគប្បីដឹងដោយនេក្ខមៈគប្បីដឹងដោយនេក្ខមៈគប្បីយល់ដោយនេក្ខមៈគប្បីធ្វើឲ្យជាក់ច្បាស់ដោយនេក្ខមៈដូច្នោះបានពាក្យដូចនេះនេះមិនសមហេតុឡើយ62មនាលអគិវេសនៈដូចភ្នំដែលនៅជិតស្រុកឬនិគមមានបុរសពីរនាក់ជាសម្លាញ់នឹងគ្នាចេញអំពីស្រុកឬនិគមនោះដឹកដៃគ្នាចូលទៅរកភ្នំនោះលុះចូលទៅដល់ហើយបុរសជាសម្លាញ់ម្នាក់ឈរនៅទាបជើងភ្នំខាងក្រោមបុរសជាសម្លាញ់ម្នាក់ឡើងទៅលើខាងភ្នំបរោះជាសម្លាញ់ដែលឈរក្បែរជើងភ្នំខាងក្រោមសួរសម្លាញ់ដែលឈរលើភ្នំនោះយ៉ាងនេះថាណែសម្លាញ់ដែលសម្លាញ់ឯងឈរលើកំពូលភ្នំតើបានឃើញអ្វីខ្លះបរោះដែលឈរខាងលើភ្នំនោះប្រាប់យ៉ាងនេះថាមនាលសម្លាញ់ដែលខ្ញុំឈរលើកំពូលភ្នំបានឃើញសួនច្បារជាទីត្រេកអរព្រៃជាទីត្រេកអរភូមិជាទីត្រេកអរស្រះបោខរណីជាទីត្រេកអរបរោះជាសម្លាញ់ដែលឈរទាបជើងភ្នំនោះនិយាយយ៉ាងនេះថាមនាលសម្លាញ់ដែលសម្លាញ់ឯងឈរលើកំពូលភ្នំហើយឃើញសួនច្បារជាទីត្រេកអរព្រៃជាទីត្រេកអរភូមិជាទីត្រេកអរស្រះបោខរណីជាទីត្រេកអរនោះមិនមែនសមហេតុមិនមែនជាឱកាសទេបរោះជាសម្លាញ់ដែលឈរលើភ្នំក៏ចុះមកនាជើងភ្នំខាងក្រោមនោះហើយគៀកបរោះជាសម្លាញ់នោះដោយដើមដៃនាំឡើងទៅលើភ្នំលួងលោមមួយស្របក់ក៏សួរយ៉ាងនេះថាណែសម្លាញ់ដែលសម្លាញ់ឯងឈរលើភ្នំបានឃើញអ្វីដែរបរោះដែលឈរទាបជើងភ្នំនោះនិយាយតបយ៉ាងនេះថាមនាលសម្លាញ់ខ្ញុំឈរលើភ្នំឃើញសួនច្បារជាទីត្រេកអរ
ព្រៃជាទីត្រេកអរភូមិជាទីត្រេកអរស្រះបោកខរណីជាទីត្រេកអរបរោះដែលឈរលើភ្នំនោះពោលយ៉ាងនេះថាមនាលសំឡាញ់ឥឡូវនេះយើងដឹងច្បាស់នៅសម្ដីរបស់សំឡាញ់ឯងហើយដែលពោលយ៉ាងនេះថាមនាលសំឡាញ់ដែលសំឡាញ់ឯងឈរលើភ្នំហើយឃើញសួនច្បារជាទីត្រេកអរព្រៃជាទីត្រេកអរភូមិជាទីត្រេកអរស្រះបោកខរណីជាទីត្រេកអរនោះមិនមែនសំហេតុមិនមែនជាឱកាសទេមួយទៀតឥឡូវនេះយើងដឹងច្បាស់នៅសម្ដីរបស់សំឡាញ់ឯងហើយដែលពោលយ៉ាងនេះថាមនាលសំឡាញ់ដែលខ្ញុំឈរលើភ្នំឃើញសួនច្បារជាទីត្រេកអរព្រៃជាទីត្រេកអរភូមិជាទីត្រេកអរស្រះបោកខរណីជាទីត្រេកអរសំឡាញ់ដែលឈរទៀបជើងភ្នំនោះនិយាយយ៉ាងនេះថាមនាលសំឡាញ់ពិតដូច្នោះមែនហើយខ្ញុំជាបុគ្គលត្រូវភ្នំធំនេះបិទបាំងបានជាមិនឃើញនៅរបស់ដែលគួរឃើញមនាលអគិវេសនៈរឿងនេះមានឧបមាដូចម្ដេចមិញមានឧបមាដូចជាជ័យសេនរាជកុមារត្រូវគំនរអវិជ្ជាដ៏ធំវិសេសក្រៃលែងជាងភ្នំនោះទៅទៀតក្របសង្កត់ដោតក្រងចាក់ស្រេះរួបរឹតហើយជ័យសេនរាជកុមារដែលកំពុងនៅក្នុងកណ្ដាលកាមកំពុងបរិភោគកាមកំពុងទំពាស៊ីកាមវិតកៈកំពុងរលរៀលដោយសេចក្តីក្រហល់ក្រហាយព្រោះកាមជាអ្នកខ្វល់ខ្វាយដើម្បីស្វែងរកកាមតើនឹងដឹងនឹងយល់នឹងធ្វើឲ្យជាក់ច្បាស់នៅគុណជាតិដែលបុគ្គលគប្បីដឹងដោយនេក្ខមៈគប្បីឃើញដោយនេក្ខមៈគប្បីដល់ដោយនេក្ខមៈគប្បីធ្វើឲ្យជាក់ច្បាស់ដោយនេក្ខមៈដូចម្ដេចបានពាក្យដូច្នេះនេះមិនសមហេតុឡើយមនាលអគិវេសនៈប្រសិនបើអ្នកបំភ្លឺសេចក្តីឧបមាទាំងពីរនេះដល់ជ័យសេនរាជកុមារនោះក៏ជាការអស្ចារ្យគ្រាន់បើរបស់អ្នកដែរជ័យសេនរាជកុមារមុខជាជ្រះថ្លាលុះជ្រះថ្លាហើយមុខជាធ្វើនៅអាការៈនៃសេចក្តីប្រជ្រះថ្លាចំពោះអ្នកមិនខានបបិទ្ធព្រះអង្គដ៏ចម្រើនឧបមាទាំងពីរជាទីអស្ចារ្យនេះខ្ញុំព្រះអង្គមិនធ្លាប់បានស្ដាប់ពីមុនមកសោះនឹងបំភ្លឺដល់ជ័យសេនរាជកុមារឲ្យដូចជាព្រះមានព្រះភិក្ខដូចម្ដេចបាន63មនាលអគិវេសនៈដោយខ្សាតជាព្រះរាជាបានមុទ្ធាភិសេកហើយត្រាស់នឹងមកដំរីថាមនាលមកដំរីមានចិត្តស្មោះស្ម័គ្រអ្នកចូលមកអាយចូលអ្នកឡើងជិះដំរីព្រះរាជទ្រព្យចូលទៅឯព្រៃដំរីលុះឃើញដំរីព្រៃច្បាស់លាស់ហើយចូលទាមកដំរីព្រះរាជទ្រព្យឲ្យមាំមនាលអគិវេសនៈមកដំរីក៏ទទួលព្រះរាជឱកាសនៃក្សត្រជាព្រះរាជាបានមុទ្ធាភិសេកហើយថាព្រះករុណាថ្លៃវិសេសហើយក៏ឡើងជិះដំរីព្រះរាជទ្រព្យចូលទៅឯព្រៃដំរីឃើញដំរីច្បាស់លាស់ហើយក៏ទាដំរីព្រះរាជទ្រព្យយ៉ាងមាំឯដំរីព្រះរាជទ្រព្យក៏គៀងដំរីព្រៃនោះទៅរកទីវាលមនាលអគិវេសនៈដោយហេតុប៉ុណ្ណេះឯងដំរីព្រៃក៏ទៅនៅក្នុងទីវាលមនាលអគិវេសនៈទោះបីដូច្នោះដំរីព្រៃក៏នៅតែមានចិត្តជាប់ជំពាក់ក្នុងព្រៃដំរីដដែលមកដំរីក៏បានក្រាបបង្គំទូលដំណើរនោះចំពោះក្សត្រព្រះរាជាដែលបានមុទ្ធាភិសេកហើយថាបបិទ្ធព្រះសមត្ថិទេពដំរីព្រៃចេញទៅនៅក្នុងទីវាលហើយក្សត្រជាព្រះរាជាដែលបានមុទ្ធាភិសេកហើយក៏ទ្រង់ត្រាស់នឹងមកដំរីនោះថាមនាលមកដំរីមានចិត្តស្មោះស្ម័គ្រចូលអ្នកមកអាយចូលអ្នកទូលមានដំរីព្រៃចូលអ្នកទៅញោមញីនៅសណ្ដាប់ធ្នាប់របស់ពួកដំរីព្រៃផងញោមញីនៅដំរេះក្នុងការស្ទុះទៅរបស់ពួកដំរីព្រៃផងញោមញីនៅសេចក្តីក្រវល់ក្រវាយសេចក្តីនឿយហត់សេចក្តីក្តៅក្រហាយរបស់ពួកដំរីព្រៃផងញ៉ាំងដំរីព្រៃឲ្យត្រេកអរចំពោះស្រុកផងធ្វើឲ្យកាន់យកសណ្ដាប់ធ្នាប់ដែលជាទីត្រេកអររបស់មនុស្សផង
មនាលអគិវេសនៈមកដំរីក៏ទទួលព្រះបន្ទូលរបស់ក្សត្រព្រះរាជាដែលបានមុទ្ធាពិស័យហៅថាព្រះករុណាថ្លៃវិសេសហើយដឹកនាំសសរយ៉ាងធំក្នុងផែនដីចងគ្រាដំរីព្រៃដើម្បីនឹងញោមញីនៅទម្លាប់របស់ពួកដំរីព្រៃផងដើម្បីញោមញីនៅដំរេះក្នុងការស្ទុះទៅរកពួកដំរីព្រៃផងដើម្បីញោមញីនៅសេចក្តីក្រវល់ក្រវាយសេចក្តីនឿយហត់សេចក្តីក្តៅក្រហាយរបស់ពួកដំរីព្រៃផងដើម្បីញ៉ាំងដំរីព្រៃឲ្យត្រេកអរចំពោះស្រុកផងដើម្បីឲ្យកាន់យកសណ្ដាប់ធ្នាប់ដែលជាទីត្រេកអររបស់មនុស្សផងត្រមាក់ដំរីរមែងចរចាដោយវាចាដែលឥតទោសនាំឲ្យសុខដល់ត្រចៀកជាទីស្រឡាញ់គួរទុកក្នុងហឫទ័យជាវាចាអ្នកបុរីជាទីត្រេកអរនៃជនច្រើនគ្នាជាទីគាប់ចិត្តនៃជនច្រើនគ្នាតែប៉ុណ្ណោះមនាលអគិវេសនៈកាលណាត្រមាក់ដំរីចរចាតែវាចាដែលឥតទោសនាំឲ្យសុខដល់ត្រចៀកជាទីស្រឡាញ់គួរទុកក្នុងហឫទ័យជាវាចាអ្នកបុរីជាទីត្រេកអរនៃជនច្រើនគ្នាជាទីគាប់ចិត្តនៃជនច្រើនគ្នាដូច្នោះដំរីព្រៃក៏ស្ដាប់ដោយស្រួលផ្ទៀងត្រចៀកតាំងចិត្តចាកអារម្មណ៍ដទៃត្រមាក់ដំរីបំពន់ស្មៅដែលដំរីគួរស៊ីបាននឹងទឹកឲ្យដំរីនោះតទៅមនាលអគិវេសនៈបើដំរីព្រៃទទួលស្មៅដែលដំរីគួរស៊ីបាននឹងទឹករបស់ត្រមាក់ដំរីកាលណាកាលនោះត្រមាក់ដំរីក៏មានសេចក្តីត្រេះរិះថាឥឡូវនេះដំរីព្រៃមកជានឹងរស់មិនខានត្រមាក់ដំរីក៏បង្ហាត់ដំរីនោះតទៅទៀតថាណែដំរីដ៏ចម្រើនចូលឯងកាន់ណែដំរីដ៏ចម្រើនចូលឯងដាក់មនាលអគិវេសនៈបើដំរីព្រះរាជទ្រព្យធ្វើតាមពាក្យធ្វើតាមឱវាទរបស់ត្រមាក់ដំរីក្នុងការកាន់យកនិងការដាក់ហើយត្រមាក់ដំរីក៏បង្ហាត់តទៅទៀតថាណែដំរីដ៏ចម្រើនចូលឯងឈានទៅមុខណែដំរីដ៏ចម្រើនចូលឯងថយក្រោយមនាលអគិវេសនៈកាលណាបើដំរីព្រះរាជទ្រព្យធ្វើតាមពាក្យធ្វើតាមឱវាទរបស់ត្រមាក់ដំរីក្នុងការឈានទៅមុខនិងការថយក្រោយហើយត្រមាក់ដំរីក៏បង្ហាត់ដំរីនោះតទៅទៀតថាណែដំរីដ៏ចម្រើនចូលឯងក្រោកឡើងណែដំរីដ៏ចម្រើនចូលឯងទ្រាំចុះមនាលអគិវេសនៈកាលណាបើដំរីព្រះរាជទ្រព្យធ្វើតាមពាក្យធ្វើតាមឱវាទរបស់ត្រមាក់ដំរីក្នុងការក្រោកឡើងនិងការទ្រាំចុះហើយត្រមាក់ដំរីក៏បង្ហាត់ដំរីនោះឲ្យជាសត្វមិនញាប់ញ័រតទៅទៀតក៏យកក្តារយ៉ាងធំទៅចងក្រៀកនិងប្រមោយដំរីនោះផងបរោះមានដៃកាន់លំពែងស្នែងក្របីក៏អង្គុយលើកដំរីនោះផងបរោះមានដៃកាន់លំពែងស្នែងក្របីនាំគ្នាឈរព័ទ្ធដំរីនោះផងត្រមាក់ដំរីកាន់ដងលំពែងស្នែងក្របីដ៏វែងឈរចំពីខាងមុខដំរីនោះផងដំរីនោះកាលដែលត្រមាក់បង្ហាត់ឲ្យជាដំរីមិនញាប់ញ័រហើយក៏មិនកំរើកជើងមុខមិនកំរើកជើងក្រោយមិនកំរើកកាយខាងមុខមិនកំរើកកាយខាងក្រោយមិនបំរើក្បាលមិនកំរើកត្រចៀកមិនកំរើកភ្លុកមិនកំរើកកន្ទុយមិនកំរើកប្រមោយដំរីព្រះរាជទ្រព្យនោះជាសត្វចេះអត់ទ្រាំចំពោះការប្រហារដោយលំពែងការប្រហារដោយដាវការប្រហារដោយសនិងការប្រហាររបស់សត្រូវឯទៀតនិងសំឡេងរំពងនៃស្គរធំស្គរជ័យសាំងនិងស្គរទ័ពជាសត្វកំចាត់បងនៅទោសវាចគ្រប់យ៉ាងជាសត្វអស់ពុតកំណាចហើយគួរដល់ព្រះរាជាគួរជាទីប្រើប្រាស់របស់ព្រះរាជាដល់នៅការរាប់បញ្ចូលថាជាអង្គរបស់ព្រះរាជាបានសេចក្តីនេះមានឧបមាដូចម្ដេចមិញ64មនាលអគិវេសនៈមានឧបមាដូចជាព្រះតថាគតបានកើតឡើងក្នុងលោកនេះជាព្រះអរហន្តត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គបរិបូរដោយវិជ្ជានិងចរណៈ
មានព្រះដំណើរល្អជ្រាបច្បាស់នៅត្រៃលោកប្រសើរដោយសីលាតិគុណរកបុគ្គលណាមួយស្មើគ្មានជាសារថីទូលមាននៅបរោះដែលគួរទូលមានជាសាស្តានៃទេវតានិងមនុស្សទាំងឡាយត្រាស់ដឹងនៅចតុរារិយសាស្ត្រលែងវិលមកកាន់ភពថ្មីទៀតព្រះតថាគតអង្គនោះទ្រង់ធ្វើឲ្យជាក់ច្បាស់ដោយបញ្ញាដ៏ឧត្តមដោយព្រះអង្គឯងនៅលោកនោះព្រមទាំងទេវលោកមេរលោកព្រហ្មលោកនៅពពួកសត្វព្រមទាំងសមណៈព្រាហ្មណ៍នៅមនុស្សជាសមត្ថិទេពនិងមនុស្សដ៏សេះហើយអាចប្រកាសបានព្រះអង្គសម្ដែងធម៌មានលំអបទដើមមានលំអបទកណ្ដាលមានលំអបទចុងទ្រង់ប្រកាសនៅព្រហ្មចរិយធម៌ព្រមទាំងអាចនឹងព្យញ្ជនៈដ៏បរិបូរណ៍បរិសុទ្ធទាំងអស់គេហបតីឬកហបតីបុត្រដែលកើតជាខាងក្រោយក្នុងត្រកូលណាមួយបានស្ដាប់ធម៌នោះលោកកហបតីឬកហបតីបុត្រនោះបានស្ដាប់ធម៌នោះហើយក៏បាននៅចំពោះសទ្ធាក្នុងព្រះតថាគតកាលបើកហបតីនោះប្រកបដោយកិរិយាបានចំពោះនៅសទ្ធាដូច្នោះហើយរមែងពិចារណាឃើញច្បាស់ថាខរាវវាចង្អៀតពេកណាស់ជាផ្លូវហូរមកនៃធូលីគឺកិលេសបព្វជិទើបមានពេលទំនេរបុគ្គលដែលនៅគ្រប់គ្រងផ្ទះនិងប្រព្រឹត្តព្រហ្មចរិយធម៌ឲ្យបរិបូរណ៍តែមួយយ៉ាងឲ្យបរិសុទ្ធតែមួយយ៉ាងឲ្យស្អាតដូចជាសាំងដែលគេខាត់ហើយមិនងាយបានទេបើដូច្នោះមានតែអាត្មាអញកោសក់និងពុកចង្ការស្លៀកដណ្ដប់សម្ពុតកាសាយៈចេញចាក់ផ្ទះចូលទៅកាន់ភ្នោះលុះគ្រាក្រោយមកបុគ្គលនោះក៏លះបង់នៅគំនរទ្រព្យតិចផងលះបង់នៅគំនរទ្រព្យច្រើនផងលះបង់នៅញាតិវង្សតិចផងលះបង់នៅញាតិវង្សច្រើនផងហើយកោសក់នឹងពុកចង្ការស្លៀកដណ្ដប់សម្ពុតកាសាយៈចេញចាក់ផ្ទះចូលទៅកាន់ភ្នោះមនាលអគិវេសរៈអរិយសាវកដែលទៅនៅក្នុងទីទំនេរបានក៏ដោយសារហេតុមានប្រមាណប៉ុណ្ណេះមនាលអគិវេសនៈពួកទេវតានិងមនុស្សរមែងមានសេចក្តីត្រេកអរក្នុងកាមគុណទាំង5ប្រការនេះឯងព្រះតថាគតទ្រង់ប្រដៅបុគ្គលនោះតទៅទៀតថាមនាលភិក្ខុចូលអ្នកមកចូលជាអ្នកមានសិលចូលជាអ្នកសង្រួមក្នុងបាតិមោក្ខសង្វរៈបរិបូរណ៍ដោយអាចារៈនិងគោចារៈចូលជាអ្នកឃើញភ័យក្នុងទោសទាំងឡាយសូម្បីតិចតួចចូលសមាទានសិក្សាក្នុងសិក្ខាបទទាំងឡាយមនាលអគិវេសនៈកាលបើព្រះអរិយសាវកជាអ្នកមានសិលសង្រួមក្នុងបាតិមោក្ខសង្វរៈបរិបូរណ៍ដោយអាចារៈនិងគោចារៈជាអ្នកឃើញភ័យក្នុងទោសសូម្បីតិចតួចសមាទានសិក្សាក្នុងសិក្ខាបទទាំងឡាយហើយព្រះតថាគតក៏ប្រដៅតទៅទៀតថាមនាលភិក្ខុចូលអ្នកមកចូលជាអ្នកគ្រប់គ្រងទ្វារក្នុងឥន្ទ្រីទាំងឡាយបើឃើញរូបដោយចក្ខុក៏មិនបានកាន់យកនិមិត្តភិក្ខុនោះលះបង់និវរណៈទាំង5ប្រការដែលជាគ្រឿងសាមង់ចិត្តធ្វើប្រាជ្ញាឲ្យទប់ពលពិចារណាឃើញច្បាស់នៅកាយក្នុងកាយជាអ្នកព្យាយាមដុតកម្ដៅកិលេសមានសតិសម្បជញ្ញៈកំចាត់បងនៅអភិជ្ជានិងទោមនស្សក្នុងលោកពិចារណាឃើញច្បាស់នៅវេទនាក្នុងវេទនាទាំងឡាយពិចារណាឃើញច្បាស់នៅចិត្តក្នុងចិត្តពិចារណាឃើញច្បាស់នៅធម្មអារម្មណ៍ក្នុងធម្មអារម្មណ៍ព្យាយាមដុតកម្ដៅកិលេសមានសតិសម្បជញ្ញៈកំចាត់បងនៅអភិជ្ជានិងទោមនស្សក្នុងលោក65មនាលអគិវេសនៈដោយត្រមៈដំរីដែលដាំសសរធំទៅក្នុងផែនដីហើយចងគ្រាដំរីព្រៃត្រង់កដើម្បីញោមញីនៅទម្លាប់របស់ពួកដំរីផងគ្នាដើម្បីញោមញីនៅដំរេះជាគ្រឿងស្ទុះទៅរបស់ពួកដំរីព្រៃផងញោមញីនៅសេចក្តីក្រវល់ក្រវាយសេចក្តីនឿយណាយសេចក្តីក្តៅក្រហាយរបស់ពួកដំរីព្រៃផងដើម្បីញោមញីដំរីព្រៃឲ្យត្រេកអរចំពោះស្រុកផងដើម្បីកាន់យកសណ្ដាប់ធ្នាប់ដែលជាទីស្រឡាញ់របស់មនុស្សផងសេចក្តីនេះមានឧបមាដូចម្ដេចមិញមនាលអគិវេសនៈមានឧបមាដូចជាអរិយសាវកដែលចងក្រៀកចិត្តភ្ជាប់នឹងសតិប្បដ្ឋានទាំង4នេះ
ដើម្បីញោមញីនៅទម្លាប់ដែលអាស្រ័យនឹងបញ្ចកាមគុណផងដើម្បីញោមញីតម្រេះជាគ្រឿងស្ទុះទៅដែលអាស្រ័យនឹងបញ្ចកាមគុណផងដើម្បីញោមញីនៅសេចក្តីក្រវល់ក្រវាយសេចក្តីនឿយហត់សេចក្តីក្តៅក្រហាយដែលអាស្រ័យនឹងបញ្ចកាមគុណផងដើម្បីត្រាស់ដឹងនៅអដ្ឋង្គិកមៈដើម្បីធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វាន66ព្រះតថាគតទ្រង់ប្រដៅភិក្ខុនោះតទៅទៀតថាមនាលភិក្ខុអ្នកចូលពិចារណានៅកាយក្នុងកាយតែកុំត្រេះរិះនៅតម្រេះដែលប្រកបដោយកាមឡើយអ្នកចូលពិចារណានៅវេទនាក្នុងវេទនាទាំងឡាយអ្នកចូលពិចារណានៅចិត្តក្នុងចិត្តអ្នកចូលពិចារណានៅធម្មអារម្មណ៍ក្នុងធម្មអារម្មណ៍តែកុំត្រេះរិះនៅតម្រេះដែលប្រកបដោយធម្មអារម្មណ៍ឡើយភិក្ខុនោះព្រោះទម្លាប់នៅវិតកៈនិងវិចារៈហើយចូលកាន់ទុតិយឈានដែលមានសេចក្តីជ្រះថ្លាប្រព្រឹត្តទៅខាងក្នុងជាចិត្តខ្ពស់ឯកឥតមានវិតកៈឥតមានវិចារៈមានតែបិតិនិងសុខៈដែលកើតអំពីសមាធិចូលកាន់តតិយឈានចូលកាន់ចតុតឈាន67ភិក្ខុនោះកាលបើចិត្តតាំងនៅល្អបរិសុទ្ធផរផង់មិនមានទីទួលគឺកិលេសប្រឆាឧបកិលេសជាចិត្តទុនគួរដល់ភាវនាកម្មជាចិត្តនឹងធឹងដល់នៅការមិនញាប់ញ័រយ៉ាងនេះហើយបងអោនចិត្តទៅដើម្បីពពេនិវាសានុសតិញាណដែលរលឹកឃើញនៅខណ្ឌដែលធ្លាប់កើតក្នុងភពមុនភិក្ខុនោះរមែងរលឹកឃើញនៅពពេនិវាមានច្រើនប្រការគឺរលឹកឃើញជាតិ1ជាតិ2រលឹកឃើញនៅពពេនិវាមានច្រើនប្រការព្រមទាំងអាការៈព្រមទាំងឧទ្ទេសដោយប្រការដូចនេះ68ភិក្ខុនោះកាលបើតាំងចិត្តនៅល្អបរិសុទ្ធផរផង់មិនមានទីទួលគឺកិលេសប្រឆាឧបកិលេសជាចិត្តទុនគួរដល់ភាវនាកម្មជាចិត្តនឹងធឹងដល់នៅការមិនញាប់ញ័រយ៉ាងនេះហើយក៏បងអោនចិត្តទៅដើម្បីចុតោបបាតញាណដែលឆ្លុះឃើញនៅចតិបដិសន្ធិរបស់សត្វទាំងឡាយភិក្ខុនោះមានចក្ខុដូចជាទើបកន្លងបងចក្ខុរបស់មនុស្សធម្មតារមែងឃើញពួកសត្វដែលកំពុងចយុតកំពុងកើតដល់ថោកទាបខ្លះឆ្ពង់ខ្ពស់ខ្លះមានរូបល្អខ្លះមានរូបអាក្រក់ខ្លះមានគតិល្អខ្លះមានគតិអាក្រក់ខ្លះរមែងដឹងច្បាស់នៅពួកសត្វដែលប្រព្រឹត្តទៅតាមកម្មរបស់ខ្លួន69ភិក្ខុនោះកាលបើចិត្តខ្ជាប់ខ្ជួនបរិសុទ្ធផរផង់មិនមានទីទួលគឺកិលេសប្រឆាឧបកិលេសមានសភាពជាចិត្តទុនគួរដល់ភាវនាកម្មជាចិត្តនឹងធឹងមិនញាប់ញ័រទៅតាមអារម្មណ៍យ៉ាងនេះហើយក៏បងអោនចិត្តទៅដើម្បីអាសវៈខញ្ញាណដែលឆ្លោះនៅកិរិយាខ្ស័យនៃអាសវៈភិក្ខុនោះរមែងដឹងច្បាស់ដោយពិតថានេះជាទុក្ខដឹងច្បាស់ដោយពិតថានេះជាតណ្ហាជាហេតុឲ្យកើតទុក្ខដឹងច្បាស់ដោយពិតថានេះជាព្រះនិព្វានទីរំលត់ទុក្ខដឹងច្បាស់ដោយពិតថានេះជាបដិបទាដំណើរទៅកាន់ព្រះនិព្វានទីរលត់ទុក្ខភិក្ខុនោះរមែងដឹងច្បាស់ដោយពិតថានេះជាពួកអាសវៈដឹងច្បាស់ដោយពិតថានេះជាធម៌នាំឲ្យកើតអាសវៈដឹងច្បាស់ដោយពិតថានេះជាព្រះនិព្វានទីរំលត់អាសវៈដឹងច្បាស់ដោយពិតថានេះជាបដិបទាដំណើរទៅកាន់ព្រះនិព្វានជាទីរំលត់អាសវៈកាលបើភិក្ខុនោះដឹងច្បាស់យ៉ាងនេះហើយឃើញយ៉ាងនេះហើយចិត្តក៏រួចស្រឡះចាកកាមាសវៈផងចាកភវសវៈផងចាកអវិជ្ជាសវៈផងកាលបើចិត្តរួចស្រឡះហើយក៏មានសេចក្តីដឹងថាចិត្តរួចស្រឡះហើយដូច្នេះភិក្ខុនោះដឹងច្បាស់ថាជាតិអស់ហើយមគ្គព្រហ្មចរិយៈអាត្មាអញបាននៅរួចហើយសោលសកិច្ចអាត្មាអញបានធ្វើរួចហើយមគ្គភាវនាកិច្ចដទៃប្រព្រឹត្តទៅដើម្បីសោលសកិច្ចនោះទៀតមិនមានឡើយ70
ភិក្ខុនោះជាអ្នកអត់ទ្រាំនឹងត្រជាក់នឹងក្តៅនឹងសេចក្តីស្រេកនឹងសេចក្តីឃ្លាននឹងសម្ផស្សនៃរបោមមុខខ្យល់កម្ដៅថ្ងៃនិងពស់តូចពស់ធំទាំងឡាយប្រកបដោយជាតិជាអ្នកអត់ធ្មត់ចំពោះគន្លងពាក្យដែលគេស្ដីអាក្រក់ដែលមានដំណើរមកអាក្រក់និងវេទនាដែលអាស្រ័យក្នុងសរីរៈកើតឡើងហើយជាទុក្ខដ៏ខ្លាក្តៅផ្សាមិនជាទីត្រេកអរមិនជាទីគាប់ចិត្តនាំបងនៅជីវិតភិក្ខុនោះជាអ្នកមានទឹកចត់គឺរាគៈទោសៈមោហៈទាំងពួងកំចាត់បងហើយជាអ្នកគួរទទួលនៅចតុបច្ច័យដែលគេនាំមកអំពីចម្ងាយគួរទទួលនៅទានដែលគេតាក់តែងដើម្បីភ្ញៀវគួរទទួលនៅទានរបស់បុគ្គលជាអ្នកជឿកម្មផលគួរដល់អញ្ជលិកម្មជាបញ្ញខេត្តដ៏ប្រសើររបស់សត្វលោក71មនាលអគិវេសរៈប្រសិនបើដំរីជាព្រះរាជទ្រព្យជាសត្វចាស់គេមិនបានទូលមានមិនបានព្រានប្រដៅហើយធ្វើមរណកាលទៅគឺស្លាប់ទៅទាំងគេមិនទាន់បានទូលមានដំរីព្រះរាជទ្រព្យជាសត្វចាស់ដែលស្លាប់ហើយនោះដល់នៅកិរិយារាប់ថាជាដំរីស្លាប់ហើយមនាលអគិវេសនៈប្រសិនបើដំរីព្រះរាជទ្រព្យជាសត្វកណ្ដាលមនាលអគិវេសនៈប្រសិនបើដំរីព្រះរាជទ្រព្យជាសត្វនៅក្មេងគេមិនទាន់ទូលមានមិនទាន់ព្រានប្រដៅទេហើយធ្វើមរណកាលទៅគឺស្លាប់ទៅទាំងគេមិនទាន់ទូលមានដំរីព្រះរាជទ្រព្យដែលជាសត្វនៅក្មេងស្លាប់ហើយនោះក៏ដល់នៅកិរិយារាប់ថាជាដំរីស្លាប់ហើយដែរសេចក្តីនេះមានឧបមាដូចម្ដេចមិញមនាលអគិវេសនៈមានឧបមាដោយភិក្ខុជាថេរៈប្រសិនបើមិនមែនជាព្រះខ័យណាស្រប់ធ្វើមរណកាលទៅគឺស្លាប់ទៅទាំងមិនទាន់បានទូលមានខ្លួនទេភិក្ខុជាថេរៈដែលស្លាប់ហើយនោះដល់នៅកិរិយារាប់ថាធ្វើមរណកាលមនាលអគិវេសនៈប្រសិនបើភិក្ខុជាកណ្ដាលមនាលអគិវេសនៈប្រសិនបើភិក្ខុបួសថ្មីមិនមែនជាព្រះខ័យណាស្របធ្វើមរណកាលទៅគឺស្លាប់ទៅទាំងមិនទាន់បានទូលមានខ្លួនទេភិក្ខុបួសថ្មីដែលស្លាប់ហើយនោះក៏ដល់នៅកិរិយារាប់ថាធ្វើមរណកាលដែរ72មនាលអគិវេសនៈប្រសិនបើដំរីព្រះរាជទ្រព្យជាសត្វចាស់គេបានទូលមានព្រានប្រដៅបានបែបបត់ហើយធ្វើមរណកាលទៅគឺស្លាប់ទៅដោយគេបានទូលមានហើយដំរីព្រះរាជទ្រព្យជាសត្វចាស់ដែលស្លាប់ហើយនោះដល់នៅកិរិយារាប់ថាជាសត្វស្លាប់មនាលអគិវេសនៈប្រសិនបើដំរីព្រះរាជទ្រព្យជាសត្វនៅកណ្ដាលមនាលអគិវេសនៈប្រសិនបើដំរីព្រះរាជទ្រព្យជាសត្វនៅក្មេងគេបានទូលមានព្រានប្រដៅបានបែបបត់ហើយធ្វើមរណកាលទៅគឺស្លាប់ទៅដោយគេបានទូលមានហើយដំរីព្រះរាជទ្រព្យជាសត្វនៅក្មេងដែលស្លាប់ហើយនោះក៏ដល់នៅកិរិយារាប់ថាជាសត្វស្លាប់ដែរសេចក្តីនេះមានឧបមាដូចម្ដេចមិញមនាលអគិវេសនៈមានឧបមាដោយភិក្ខុជាថេរៈបើជាព្រះខ័យណាស្របធ្វើមរណកាលទៅគឺស្លាប់ទៅដោយបានទូលមានខ្លួនហើយភិក្ខុជាថេរៈដែលស្លាប់ហើយនោះដល់នៅកិរិយារាប់ថាធ្វើមរណកាលមនាលអគិវេសនៈប្រសិនបើភិក្ខុជាកណ្ដាលប្រសិនបើភិក្ខុបួសថ្មីជាព្រះខ័យណាស្របធ្វើមរណកាលគឺស្លាប់ទៅទាំងបានទូលមានខ្លួនហើយភិក្ខុបួសថ្មីដែលធ្វើមរណកាលហើយនោះក៏ដល់នៅកិរិយារាប់ថាធ្វើមរណកាលដែរលុះព្រះមានប្រភាទ្រង់ត្រាស់ភាសិតនេះចប់ហើយអចេរវតៈសមនុត្តេក៏រីករាយនឹងភាសិតរបស់ព្រះមានព្រះភាចប់ទាន់តភូមិសូត្រទី5សូមអញ្ជើញអនុមោទនា